បាទវីដេអូនេះសូមផ្ញើជូនដល់សៀមសរិនបាទល្មមដឹងខ្លួនហើយសៀមសរិនបាទកុំល្ងងឲ្យធ្វើចេះបាទកុំល្ងងឲ្យធ្វើចេះសប្តាហ៍ថ្ងៃមើលឃើញខ្លួនឯងច្បាស់ហើយពួកសៀមវាមិនដែលគិតថាអ្នកឯងជាជនជាតិសៀមទេណាកុំល្ងងឲ្យធ្វើចេះណាហើយវីដេអូនេះខ្ញុំផ្ញើជូនតែពួកដែលជ្រុលនិយមជាមួយថៃជាមួយសៀមហ្នឹងបងប្អូនដែលគាត់ល្អដែលគាត់ដឹងពីកំណត់គាត់គឺខ្ញុំអត់និយាយប៉ះទេខ្ញុំនិយាយតែពួកប្រមាណក្បាលដែលបញ្ចូលឲ្យសៀមបាញ់មកខ្មែរណាហើយតាំងខ្លួនឯងជាសៀមណាថៃវាមិនដែលអាសៀមហ្នឹងវាមិនដែលគិតថាសៀមសរិនហ្នឹងគឺជាសៀមទេពួកទាហានដែលស្លាប់ដែលងាប់គេថាស្លាប់វាប្រុសពេកដែលងាប់តាមព្រំដែនហ្នឹងគឺជាពាក្យច្រើនគឺទាហានសរិនហ្នឹងហើយចូលនេះទៅអ្នកឯងនឹងដឹងខ្លួននៅថ្ងៃមុខទៀតខ្មែរទឹកចិត្តខ្មែរពីដើមឡើយគិតថាសរិនហ្នឹងគឺជាបងប្អូនរបស់ខ្មែរតែងតែគោរពតែងតែស្រឡាញ់ប៉ុន្តែអ្នកឯងជាអ្នកបំផ្លាញនៅទឹកចិត្តរបស់ប្រជាជនខ្មែរទាំងក្នុងប្រទេសទាំងអ្នកនៅក្រៅប្រទេសដែលគោរពស្រឡាញ់ទៅដល់សុរិនដែលជាអតីតទឹកដីខ្មែរពីដើមប៉ុន្តែអ្នកឯងជាអ្នកបំផ្លាញដល់ខ្លួនឯងអញ្ចឹងកុំបន្ទោសគេដល់ពេលគេហាស្ដីថាទៅកុំបន្ទោសគេណាហើយចាំមកទុកមកទៅបើសិនជាសៀមអស់តបអាប្រមាណក្បាលហ្នឹងមិននៅទេគេនឹងជំរុញមកឲ្យនៅចាំនៅកណ្ដាលផ្លូវអឺចូលរងចាំអា M21 របស់ខ្មែរហ្នឹងណាផ្ញើជូនទៅសៀមសរិនហ្នឹងហើយបងប្អូនពុកម៉ែដែលគាត់ដឹងគាត់ថាដឹងថាគាត់ពីដើមឡើយជាកូនខ្មែរគឺខ្ញុំអត់និយាយទេខ្ញុំនិយាយតែអាពួកជ្រុលនិយមជាមួយអាចោសៀមនេះទេបាទសូមសៀមឲ្យបងប្អូនធ្វើបាបទឹកចិត្តខ្មែរខ្លាំងពេកហើយ។